ទូដែកបងបងទុកចោលយូរបងបាត់ទាំងសោភ្លេចទាំងលេខកូដអញ្ចឹងក៏តាក់ទងមកខាងខ្ញុំដើម្បី reset លេខកូដថ្មីនិងធ្វើកូនសោថ្មីណានេះអឺប្រភេទបង្វិលដៃនេះក៏ភ្លេចលេខកូដដែរឥឡូវយើងចាប់ផ្ដើម reset លេខឲ្យណា នេះលេខកូដយើងបានមួយនៅធ្វើសោមួយទៀតឥឡូវយើងដោះធ្វើសោហ្នឹងណាអញ្ចឹងសោទូដៃបងបងយើងបានធ្វើទាំងសោធ្វើទាំងលេខកូដហើយណាទាំងពីរហ្នឹងណានេះបានបានណាអានេះក៏បានបានអញ្ចឹងបងប្អូនមានបញ្ហាខូចទូដែកបាត់សោភ្លេចលេខកូដឬក៏ប្រភេទបទបញ្ជានេះចុចស្ពឹកចុចយឺតចុចអត់ចេញភ្លើងចង់ឡើងសេរីពីទូដែកបង្វិលដៃអញ្ចឹងចង់ដាក់បទបញ្ជាចុចចេះយកមកប្រើក៏បានដែរណាតាក់ទងមកខ្ញុំមកតាមលេខទូរស័ព្ទឬក៏តាម Telegram មកសេវាកម្មចល័ត25ខេត្តក្រុងដល់ណាក៏ខ្ញុំទទួលដែរទេបងប្អូនណាអរគុណបាទ។